គ្រាប់បែកហោះទម្ងន់500គីឡូក្រាមរបស់រុស្ស៊ីបង្កការឈឺក្បាលជាធ្ងន់ដល់អ៊ុយក្រែនក្រុងគីវសារភាពអំពីអសមត្ថភាពនៅក្នុងការចាប់យកនៅគ្រាប់រំសេវធនធ្ងន់ហោះហើរបាននេះការទម្លាក់នៅគ្រាប់បែកមគ្គទេសចេញពីស្លាបរបស់យន្តហោះចម្បាំងដែលលាក់នៅក្រោមយន្តហោះដ៏ទំនើបរបស់ប្រទេសរុស្ស៊ីបានបង្កឲ្យមានការវាយប្រហារនិងគំរាមកំហែងធ្ងន់ធ្ងរណាស់ដល់យោធារបស់អ៊ុយក្រែននិងប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនបើយោងទៅតាមអ្នកនាំពាក្យនៃបញ្ជាការកងទ័ពអ៊ុយក្រែនតែម្ដង Yari Inet បានមានប្រសាសន៍ឲ្យដឹងថាវាគឺជារឿងដ៏ពិបាកមួយសម្រាប់អ៊ុយក្រែនផងដែរនិយាយនៅក្នុងទូរទស្សន៍ជាតិនៅថ្ងៃទី30មីនា Inet បានឲ្យដឹងទៀតផងដែរថាយន្តហោះចម្បាំងរបស់រុស្ស៊ីបានទម្លាក់នៅគ្រាប់បែកមគ្គទេសជាច្រើនតំបន់ហើយទម្លាក់ដឹកលើប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនដែលធ្វើឲ្យអសមត្ថភាពនៅក្នុងការបាញ់ប្រហារឬស្ទាក់ចាប់បើយោងទៅតាមប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានឲ្យដឹងថាSu-35របស់រុស្ស៊ីពេលនេះគឺកំពុងតែចែកទួនាទីគ្នានៅក្នុងការវាយប្រហារនៅតំបន់ Sumy Oblast ជាមួយនឹងគ្រាប់បែកចំនួន11ដែលជាគ្រាប់បែកមគ្គទេសហើយនឹងមីស៊ីល KA-31P តាំងពីថ្ងៃទី24មីនាមកម្លេះ4ថ្ងៃក្រោយមកគឺយោធារបស់រុស្ស៊ីក៏ទម្លាក់នៅគ្រាប់បែកដ៏មហាទម្ងន់មួយកន្លះតោនតែម្ដងមកលើ Below Pilia ដែលស្ថិតនៅ Oblast Sumy នេះផងដែរគឺនៅក្នុងពេលល្ងាចថ្ងៃទី28មីនាដែលនេះលោកនិយាយថាវាគឺជាការគម្រាមកំហែងថ្មីមួយដែលបង្កឡើងមកកាន់អ៊ុយក្រែនដោយមួយគ្រាប់បែកគឺលោកបញ្ជាក់ថាមានទម្ងន់500គីឡូក្រាមហើយពួកគេស្ពីររាប់គីឡូម៉ែត្រដើម្បីទម្លាក់មកកាន់ទីនោះ Eurasian Times បានរាយការណ៍ផងដែរថានៅក្នុងខែនេះយោធារបស់រុស្ស៊ីបានបង្ហាញអំពីការប្រើប្រាស់នៅគ្រាប់បែក 500M62 ដែលជឿថាវាគឺជាឧបករណ៍មួយដែលគេហៅពាក្យរបស់វាកាត់ថា MPK Andriy Yermak បាននិយាយថាសត្រូវនៅក្នុងពេលនេះបន្តនៅក្នុងការទម្លាក់គ្រាប់បែកមកកាន់ Below Pilia នៅឯតំបន់ Sumy ហើយរុស្ស៊ីបានបើកប្រតិបត្តិការនៃការទម្លាក់គ្រាប់បែកមួយនេះជាលទ្ធផលបានបណ្ដាលឲ្យមានការខូចខាតនិងខ្ទេចខ្ទីជាច្រើននៃសំណង់អាគារពាណិជ្ជកម្មលំនៅឋានចំនួន2ក៏ខ្ទេចខ្ទីផងដែរហើយនឹងអាផាតមិនចំនួន2មួយពីរជាន់មួយពីរជាន់ក៏ត្រូវរងនឹងការបំផ្លាញផងដែរដែលបានធ្វើឲ្យមនុស្សម្នាក់បានបាត់បង់ជីវិតតាមរយៈប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីដែលធ្វើការ review ទៅកាន់សកម្មភាពយោធាបាននិយាយអំពីគ្រាប់បែកទម្ងន់500គីឡូក្រាមមួយនេះគឺថាគឺគេបានឃើញអំពីរូបរបស់វាថតបាននៅឯទីក្រុង Kibisiski ដែលនៅសង្កាត់មួយរបស់ Donetsk ហើយតាំងតែពីខែមករាមកម្លេះដែលទំនងគ្រាប់បែកនេះត្រូវបានបង្ហាញជាសកម្មភាពក៏ប៉ុន្តែគឺមិនច្រើនដូចក្នុងកំឡុងពេលនេះនោះទេដោយគ្រាប់បែកមួយនេះគឺពេលដែលវាយកទៅប្រើប្រាស់នៅក្នុងការពីខែមករានោះគឺជាមួយនឹងយន្តហោះ Su-34 បច្ចុប្បន្ននេះគឺគេប្រើជាមួយនឹងយន្តហោះ Su-35តាមរយៈអ្នកលេងបណ្ដាញសង្គមអនឡាញទាំងឡាយបានប្រៀបធៀបជាមួយនឹងសកម្មភាពរបស់រុស្ស៊ីដែលបង្ហាញនៅក្នុងការវាយប្រហារដូចជាអ្នកលេងបណ្ដាញសង្គម Twitter ដែលដាក់ឈ្មោះថា MacPeaceNow គឺបាននិយាយថារុស្ស៊ីបានស្វែងរកនៅល្បិចថ្មីដែលពួកគេមាននៅគ្រាប់បែកដែនអាកាសរាប់រយរាប់ពាន់ហើយពួកគេថែមតែស្លាបរបស់វា GPS របស់វាGPS របស់វាគឺជាគ្រាប់បែកដែលមានតម្លៃសមរម្យប៉ុន្តែគឺទំនើបបន្ទាប់ពីយោធាអ៊ុយក្រែនបានចាប់ផ្ដើមនៅក្នុងការទទួលបាននៃការផ្គត់ផ្គង់គ្រាប់បែក JDAM ពីសហរដ្ឋអាមេរិកគឺថារុស្ស៊ីក៏ចាប់ផ្ដើមប្រតិបត្តិការនៅក្នុងការប្រើប្រាស់គ្រាប់បែកនៅតំបន់បាក់មុខផងដែរដោយសេចក្តីរាយការណ៍បាននិយាយថាពួកគេប្រើប្រាស់ 500M62 Fab ដែលជាប្រភេទនៃគ្រាប់បែកមគ្គទេសនៅថ្ងៃទី30មីនា Yuri Inhet បាននិយាយអំពីករណីនៃយន្តហោះចម្បាំងដោយស្រង់អំពីស្ថានភាពនៅក្នុងពេលបច្ចុប្បន្ននេះវាពិបាកនៅក្នុងការរកអ្វីដើម្បីទប់ទល់ជាមួយនឹងគ្រាប់បែករបស់រុស្ស៊ីនេះហើយបាននិយាយថាអ៊ុយក្រែនពិតជាត្រូវការជំហរខាងនេះពីលោកខាងលិចជាខ្លាំងពលគឺយន្តហោះចម្បាំងពហុមុខងារនៅក្នុងការកំចាត់នៅយុទ្ធសាស្ត្រឈ្លានពានថ្មីរបស់រុស្ស៊ីពួកគេក៏បាននិយាយផងដែរថាយើងគួរតែទទួលបានអ្វីជារួចរាល់មិនត្រឹមតែប្រព័ន្ធការពារដែនអាកាសដែលយើងកំពុងតែរងចាំនោះទេក៏ប៉ុន្តែយើងក៏ចង់ឲ្យមានការបង្កើតនៅការងារជាមួយនឹងលោកខាងលិចនៅក្នុងការបង្កើតនៅសម្ព័ន្ធភាពអាកាសចរឲ្យនឹងផ្ដល់ឲ្យអ៊ុយក្រែនជាមួយនឹងយន្តហោះចម្បាំងដែលវាជាផ្នែកមួយដែលអ៊ុយក្រែនបានពង្រីករួចហើយនៅក្របបែក GLSDB ប្រឆាំងជាមួយនឹងរុស្ស៊ីនិងក្រុងមូស្គូដែលវាត្រៀមខ្លួននៅក្នុងការស្ទាក់ចាប់និងបាញ់ក្នុងពេលដែលមានការគម្រាមកំហែងពីរុស្ស៊ីដោយយុទ្ធសាស្ត្រថ្មីនេះទៅលើអ៊ុយក្រែនប្រធានាធិបតីបេឡារុសអេលិចសាន់ដ្រាលូកាសិនកូក៏និយាយអំពីស្ថានភាពនៃការដែលគ្រាប់បែកនុយក្លេអ៊ែរអាវុធនុយក្លេអ៊ែរនានានឹងត្រូវដាក់ពង្រាយនៅលើទឹកដីរបស់លោកយ៉ាងពិតប្រាកដដោយលោកបាននិយាយផងដែរអំពីយុទ្ធសាស្ត្រនៅក្នុងការប្រើប្រាស់បែបនេះនៅលើទឹកដីបេឡារុស
លោកពូទីនប្រកាសរឿងរ៉ាវដូចនេះតែកាលពីសប្តាហ៍មុនហើយបញ្ជាក់នៅក្នុងសប្តាហ៍នេះដោយលូកាសិនកូតែម្ដងដោយលោកនិយាយថាលោកពូទីនហើយនិងខ្ញុំបានសម្រេចចិត្តនៅក្នុងការណែនាំទាំងអស់គ្នាពីរឿងនេះវាជារឿងចាំបាច់នៅក្នុងការប្រោសប្រាសនៅអាវុធយុទ្ធសាស្ត្រហើយពួកគេត្រូវតែយល់រឿងនេះតែម្ដងអ្នកដែលព្យាយាមអុកលុកយើងទាំងខាងក្រៅនិងខាងក្នុងយើងការពារអធិបតេយ្យភាពឯករាជ្យភាពរបស់យើងនៃទាំងអស់រួមជាមួយនឹងការប្រោសប្រាសមជ្ឈបាយនៃអាវុធនុយក្លេអ៊ែរផងដែរលោកពូទីនបានគូបញ្ជាក់ថារុស្ស៊ីនឹងគ្រប់គ្រងទេនៅស្ថានទូតរបស់បេឡារុសនៅពេលដែលដាក់ពង្រាយអាវុធនុយក្លេអ៊ែរនោះគឺមិនមែនជាបេឡារុសនោះទេដូច្នេះមិនមែនមានន័យថាគឺមានការរីកសាយអាវុធនុយក្លេអ៊ែរឡើយព្រោះអាវុធនុយក្លេអ៊ែរនៅតែជារបស់រុស្ស៊ីគ្រាន់តែទីតាំងនៅលើទឹកដីនៃប្រទេសបេឡារុសយ៉ាងដូច្នោះបេឡារុសក៏បានឆ្លើយតបគឺលោកលូកាសិនកូបាននិយាយថាគុំនិយាយថាយើងជាអ្នកទៅស្វែងរកអាវុធនុយក្លេអ៊ែរយកមកដាក់វាមិនមែនជារបស់យើងនោះទេអ្វីដែលយើងស្វែងរកគឺការពារធានាអធិបតេយ្យភាពនិងឯករាជ្យភាពរបស់យើងលោក Zelensky បានថ្កោលទោសជាខ្លាំងចំពោះយុទ្ធសាស្ត្រថ្មីថ្មោងទៀតជាមួយនឹងការគំរាមកំហែងនៅក្នុងការប្រើប្រាស់នៃអាវុធប្រឡាយលោករបស់រុស្ស៊ីជាមួយនឹងការដាក់នៅលើទឹកដីនៃប្រទេសបេឡារុសដែលជាប់នឹងព្រំដែនមួយខាងទៀតរបស់អ៊ុយក្រែនយ៉ាងខ្លាំងZelensky បានជំរុញទោះបីជាលោកនិយាយថាបច្ចុប្បន្ននេះលោកបានដឹងថាគ្មានការអាចគ្រប់គ្រងបានទេអំពីឥទ្ធិពលរបស់ក្រុងមូស្គូមកកាន់លើទឹកដីរបស់បារោះរុកនេះលោកពូទីនបានបញ្ជាក់ថាអាវុធយុទ្ធសាស្ត្រនុយក្លេអ៊ែរនឹងត្រូវដាក់ពង្រាយឲ្យគ្រប់ចប់តែម្ដងនៅយ៉ាងយូរត្រឹមថ្ងៃទី1កក្កដាហើយក៏បានបញ្ជាក់ផងដែរថានឹងធ្វើឲ្យមានទំនើបកម្មនៃយន្តហោះចម្បាំងរបស់បេឡារុសដើម្បីផ្ដល់ឲ្យនូវសមត្ថភាពនៅក្នុងការបំពាក់វាជាមួយនឹងអាវុធនុយក្លេអ៊ែរនៅក្នុងឱកាសនេះផងដែរលោកប្រធានាធិបតី Volodymyr Zelensky បាននិយាយនៅបូឆាដែលជាទីក្រុងមួយជិតនឹងក្រុងគៀវជាទីក្រុងនៃនិមិត្តសញ្ញានៃការពិឃាតរបស់កងទ័ពរុស្ស៊ីតាំងតែពីបើកឈុតដំបូងនៃការវាយប្រហារលុកលុយទ្រង់ទ្រីធំនៅក្នុងខែកុម្ភៈឆ្នាំ2022ដែល Zelensky បាននិយាយនៅក្នុងពិធីផ្លូវការនោះសេចក្តីនៅក្នុងការដាក់ទោសចំពោះជនទាំងឡាយដែលប្រព្រឹត្តអំពើដ៏ឃោរឃៅមកលើទីក្រុងនេះហើយនិយាយថាយើងនឹងមិនអនុញ្ញាតឲ្យមានការបំផ្លិចបាននោះទេតម្លៃថ្លៃថ្នូរនៃមនុស្សនឹងមិនត្រូវបានអនុញ្ញាតអាចឲ្យមានការបំភ្លេចបាននោះទេនៅទីក្រុងនៃបូឆាពិភពលោកគឺបានមើលឃើញអំពីភាពកំណាចបិសាចរបស់រុស្ស៊ីដែលត្រូវបានដោះមកចេញយ៉ាងដូចម្តេច